ាសូមស្វាគមន៍អស់លោកលោកស្រីអ្នកកញ្ញាក៏ដូចជាទស្សនិកជនចាគឺមកកាន់កម្មវិធីរបស់ម្លែងថានីតិទទួល CNC របស់យើងហើយនៅក្នុងថ្ងៃនេះដែរគឺនាងខ្ញុំមានកិច្ចសម្ភារពិសេសមួយដែលនិយាយអំពីពុយកោសបនិមិត្តចាដែលជាពលរដ្ឋខ្មែររបស់យើងចំនួន5ខែដែលគាត់កំពុងតែទទួលបានការឧបត្ថម្ភក៏ដូចជាជួយគ្រប់គ្រងផ្នែកបច្ចេកទេសនិងផ្នែកផ្សេងផ្សេងពីក្រសួងកសិកម្មដែលពុយកោសបនិមិត្តនេះជាផ្នែកមួយជួយជំរុញសេដ្ឋកិច្ចរបស់ជាពលរដ្ឋនៅ5ខេត្តនោះហើយជាពិសេសនោះគឺតាក់ទងទៅនឹងតម្លៃថ្លៃគោនោះក៏មានតម្លៃខ្ពស់ជាងគោធម្មតាផងដែរហើយយើងចង់ដឹងពិសេសថាតើគម្រោងរបស់ក្រសួងកសិកម្មនឹងធ្វើអ្វីបន្ថែមទៀតតាក់ទងទៅនឹងការបង្កាត់ពូជគោប្រភេទនេះផងដែរចាសូមជួបជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មជាមួយនឹងនាងខ្ញុំចាចាសសូមអរគុណឯកឧត្តមចាសហើយក៏សូមថ្លែងអំណរគុណដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំលីលីធ្វើបទសម្ភាសន៍ក្នុងថ្ងៃនេះហើយនៅក្នុងថ្ងៃនេះដែរគឺយើងមានប្រធានបទដែលតាក់ទងទៅនឹងពុជកោសបនិមិត្តដែលយើងឃើញថាប្រជាពលរដ្ឋមួយចំនួនគឺទទួលបានការមានន័យថាតាំងពីខាងសង្គមស៊ីវិលក៏ដូចជាខាងក្រសួងជួយពួកគាត់នៅក្នុងការបង្កាត់ពូជកោហើយធ្វើឲ្យជីវភាពរបស់ពួកគាត់មានភាពធូរប្រសើរជាងមុនហើយខ្ញុំចង់ដឹងថាតើគម្រោងរបស់ក្រសួងមានអ្វីខ្លះនៅក្នុងការអនុវត្តផែនការនេះចា៎នេះជាចំណុចសំខាន់មួយទៀតនៅក្នុងការអភិវឌ្ឍវិស័យកសិកម្មចូលរួមចំណាយក្នុងការបង្កើនចំណូលរបស់កសិករដែលស្ថានភាពនេះគឺមានល្អប្រសើរដែលជាឱកាសសម្រាប់ប្រជាកសិកររបស់យើងដែលយើងពិនិត្យមើលជារួមជាទូទៅលើការចិញ្ចឹមសត្វភាគច្រើនចិញ្ចឹមមាន់ទាជ្រូកអីវ៉ាន់វាត្រូវការចំណីច្រើនចំណីថ្លៃហើយដែលត្រូវការនាំចេញនៅវត្ថុធាតុដើមច្រើនដែលបច្ចុប្បន្ននេះទូបីនៅប្រទេសកម្ពុជារបស់យើងនេះការចិញ្ចឹមសត្វដូចជាមាន់ទាជ្រូកគឺត្រូវការចំណីហើយចំណីនេះគឺមានផលិតផលមួយចំនួនហើយដូចជាដំឡូងនៃពោតមួយចំនួនហើយនឹងនៃផលិតផលនៃមួយចំនួនទៀតដូចជាកបោយ៉ាងមានដែរប៉ុន្តែវាទៅទៀមទានៅការនាំចូលផងដែរដូចជាកាកសដៃសៀងហើយនឹងម្សៅត្រីអីហ្នឹងជាតែផលិតផលមួយនាំចូលហើយថ្លៃដែលពាក់ព័ន្ធទៅដល់ការផលិតចំណីនេះវាឲ្យជាអតិពលទៅលើតម្លៃថ្លៃដើមនៃការចិញ្ចឹមអ៊ីចឹងបញ្ហាសំខាន់បំផុតដែលយើងឃើញបានធ្វើកន្លងទៅតាមរយៈជំនួយឧបត្ថម្ភរបស់សហគមន៍អរ៉ុបដែលធ្វើនៅបណ្ដាខេត្តចំនួន5កន្លងទៅនេះយើងឃើញថាធ្វើបានជោគជ័យតាមរយៈការនៃចិញ្ចឹមគោនេះតាមរយៈដែលបញ្ចូលទឹកស្ពាមសបនិមិត្តទៅដល់គូមីដែលនៅក្នុងស្រុកខ្មែររបស់យើងនេះគូកសិករដែលមាននេះគឺឃើញថាយើងបានល្អប្រសើរហើយទន្ទឹមនេះផងដែរយើងក៏បានពិនិត្យមើលឃើញថាកន្លងទៅនេះទាំងប្រទេសវៀតណាមទាំងប្រទេសម៉ាឡេស៊ីគឺបានទិញគោយើងច្រើនណាស់ទាំងគោមេឈ្មោះតែមេទាំងគោឈ្មោះប៉ុន្តែគេប្រើប្រាស់នៃគោមេហ្នឹងគឺតម្លៃថោកបើសិនជាគេទិញនាំចូលពីអូស្ត្រាលីគឺមានតម្លៃមួយសឹងតែគុណនឹង3 4ដង5ដងជាងការហ្នឹងអាចជិត10ដងតម្លៃគោហ្នឹងអញ្ចឹងទិញគោមេពីស្រុកខ្មែរយើងទៅហើយគេបញ្ចូលទឹកស្ពាមសបនិមិត្តហើយគេបង្កាត់មកបានជាគូពូជល្អប្រសើរហើយមានតម្លៃខ្ពស់ហើយបើសិនជាយើងពិនិត្យមើលឃើញថាការចិញ្ចឹមគូនេះគឺអត់ត្រូវការនាំចូលនៅនៃវត្ថុធាតុដើមសម្រាប់ចំណីទេគឺកសិករគាត់អាចមានដីតិចតួចគាត់អាចដាំស្មៅហើយច្រូតស្មៅនឹងឲ្យគូស៊ីហើយបើសិនជាយើងមានដាំពោតដីខ្លះទៅហើយយើងកិនឲ្យវាស៊ីដល់ពេលដែលវាដល់កម្រិតមួយថាញាត់សាច់បានល្អមុននឹងការណែលក់ចេញនេះតាមអ្វីដែលខ្ញុំបានចុះទៅសម្ភាសន៍ផ្ទាល់ជាមួយនឹងកសិករកន្លងទៅនេះការចិញ្ចឹមគោនេះ
ឃើញថាក្រោយពីបង្កាត់ចឹងទៅគាត់មានការរីកចម្រើនច្រើនដែលមួយឆ្នាំទៅមួយឆ្នាំគាត់ថាគាត់បានកើនហើយគូមួយធ្លាក់មកហ្នឹងកើតបានមួយឆ្នាំគូគាត់អាចរកចំណូលរហូតដល់1000ដុល្លារគេឲ្យតម្លៃ1000ដុល្លារចាចាក្នុងគូមួយក្បាលអញ្ចឹងបើគាត់មានគោពី3ក្បាលឬក៏4ក្បាលគាត់ថាចំណូលបានច្រើនហើយបើយើងលក់គោដែលប្រភេទដែលគោក្នុងស្រុកយើងគោតូចតូចនេះគឺមួយបានតែ1000000រៀលគឺច្រើនជាង1000000រៀលតែប៉ុណ្ណោះបន្ទោះយ៉ាងណាក៏ដោយឆ្នាំទៅខ្ញុំបានសុំអង្វរកក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីទម្លាក់នៃធនធានបន្ថែមទៀតទៅឲ្យនៃអគ្គនាយកដ្ឋានសុខភាពសត្វនៃនិមលកម្មសត្វនេះគឺគេមិនផ្ដល់ឲ្យបាទនេះជាចំណុចមួយលំបាកដែរគេមិនយល់អំពីអ្វីដែលយើងមើលឃើញថាកសិករអាចមានលទ្ធភាពរកចំណូលបានពួកខ្ញុំមកធ្វើការនៅទីនេះទទួលបន្ទុកនៅក្នុងក្រសួងវិស័យកសិកម្មនេះខ្ញុំបានគិតមើលឃើញវែងឆ្ងាយដោយសារណែអ្វីដែលជាកំណើនសេដ្ឋកិច្ចរបស់យើងពីមួយឆ្នាំមួយឆ្នាំនេះក្នុងរយៈពេលជាង10ឆ្នាំចុងក្រោយនេះគឺមានទំហំ 7% ក្នុងមួយឆ្នាំឥឡូវយើងភ្លេចខ្លួនភ្លេចខ្លួនគឺ GDP ក្នុងមួយឆ្នាំ 1300 អញ្ចឹងកសិករនៅជនបទបើសិនជារកចំណូលបានតិចជាង 1000 មិនអាចរកបាននេះត្រូវធ្វើចំណាក់ស្រុកអញ្ចឹងភ្លេចភ្លេចខ្លួននៅក្នុងឆ្នាំ2030ប្រមុខរាជវិបាលជាពិសេសសម្ដេចតេជោដែលបានដាក់ចេញទៅគោលនយោបាយមួយថាជំរុញកំណើនសេដ្ឋកិច្ចរបស់កម្ពុជាឲ្យខ្លាយប្រទេសកម្ពុជាឲ្យខ្លាយទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់ប្រទេសចំណូលមធ្យមកម្រិតខ្ពស់នេះត្រូវការចំណូលថវិកាចំណូលធនធានហ្នឹងម្នាក់ម្នាក់ត្រូវឲ្យបានបល់រហូតដល់4000ដុល្លារក្នុងម្នាក់ដូច្នេះបើកសិករនៅជនបទនោះរកបានតិចជាង3000បបាក់រស់នៅអញ្ចឹងយើងមានឃើញថាមានតែកម្មវិធីថ្មីថ្មីដែលអាចយើងមើលឃើញច្រឡប់ហោនោះអាចបំពេញឲ្យគាត់ពោលថាការដីតិចទេមិនមែនជាការដីធំទលំទលាយទេចិញ្ចឹមគោគឺយើងចំដាក់ក្នុងក្រោលហើយយើងដាំស្មៅតិចតួចទៅតាមនៅវិញទៅតាមចលងគៀនទៀះអីហ្នឹងដាំចិញ្ចឹមគោបានដោយឡែកទោះបីប្រទេសកម្ពុជាយើងផលិតពោតជាប្រទេសផលិតពោតក៏ដោយក៏យើងនាំចូលពោតពីអាសង់ទីនមកដែរផលិតការផលិតពោតរបស់យើងនៅកម្ពុជាជួនកាលវាមានតម្លៃមួយខ្ពស់ជាង1000រៀលប៉ុន្តែនៅអាសង់ទីនគឺនាំពោតពីអាសង់ទីនមកដល់កម្ពុជាគឺមានតម្លៃតែ900រៀលទេមូលហេតុតែបានអញ្ចឹងដោយសារកសិករគេមានលក្ខណៈមួយត្រង់ទេធំហើយទិន្នផលគឺខ្ពស់ជាងយើង 4-5 ដងអញ្ចឹងនេះគេអាចផលិតមួយផលិតផលមួយថោកគេអាចនាំឆ្លងកាត់មហាសាគរមកដល់កម្ពុជាបានអញ្ចឹងបើយើងប្រៀបធៀបថាមូលហេតុនេះយើងមិនប្រើប្រាស់វត្ថុធាតុដើមក្នុងស្រុកវត្ថុធាតុដើមក្នុងស្រុកដោយសារយើងមានបញ្ហាចម្បងធំទីមួយរឿងបញ្ហាយើងអត់ទាន់មានគេហៅរក្សាគុណភាពពោតនោះបងពកទិញពោតនឹងគឺត្រូវរក្សាប្រើប្រាស់នៅមួយឆ្នាំចា៎នឹងដល់បើសិនជាយើងទិញពោតដែលយើងមិនបានសម្ងួតបានល្អប្រសើរយកមកនឹងខ្ពោតជីអស់អីចឹងវាអត់ខូចឲ្យប៉ះពាល់ដល់នៅថ្លៃដើមរបស់គេចា៎អញ្ចឹងសរុបមកវិញគឺថាយើងមានលទ្ធភាពចំគោះល្អប្រសើរចា៎ដែលអាចទទួលបានចំណូលខ្ពស់សម្រាប់ប្រជាកសិករចា៎តាក់ទងទៅនឹងពូជនេះដែរអាយដមបានលើកឡើងថាមាន5ខែរខែណាខ្លះហើយនៅក្នុងនោះតើក្រសួងអនុញ្ញាតនៅក្នុងមួយគ្រួសារគាត់អាចបានប្រមាណក្បាលដែរឬក៏យើងអាចកំណត់ថានៅក្នុងគ្រួសារណាមួយជីវភាពយ៉ាងម៉េចឬក៏យើងអត់កំណត់ទេចា៎កន្លងទៅនេះគឺយើងបញ្ហាពាក់ព័ន្ធនៅបង្កាត់ពូជតាមសពនិមិត្តនេះគឺយើងប្រើប្រាស់នៅ hydrogen ដែលធម្មពលបរិមាណោដែលយើងអាចចិញ្ចឹមទឹកស្ពាមនៅក្នុងធុងដែលមានដាក់សំជាមួយនឹង hydrogen អូវិទ្យាបង្កវាហ្នឹងមុនចូលទៅទៅដាក់នឹងគូមេហើយយើងមិនប្រកាន់ថាកសិករណាគូមានគូមេ1ឬគូមេ2ទេ
ឲ្យតែគាត់មានគោមេគូឲ្យណែចង់ដោយឈ្មោះគឺយើងបញ្ជូនមន្ត្រីរបស់យើងក្នុងនេះគឺយើងមិនមែនរីបាយគ្រប់ទូទាំងប្រទេសទេដែលជ្រើសរើសយកតែខេត្តគោលដៅមួយចំនួនដែលកន្លងទៅនេះយើងបានចាក់បញ្ចូលទឹកស្ពាមនេះប្រមាណជា1700ក្បាលជាងហើយយើងទទួលបានជោគជ័យនោះមួយចំនួន2300ក្បាលជាងហើយទទួលបានជោគជ័យនៅបានកូនបានចៅនោះប្រមាណជា1700ក្បាលចាជាការយើងចាក់បញ្ចូលប៉ុន្តែវាអត់ជាប់ចាក្នុងករណីខ្លះក្នុងនេះគឺភាគច្រើនមានគោឈ្មោលច្រើនគោឈ្មោលរហូតដល់1430ក្បាលហើយនឹងគូញីបានប្រមាណជា284ក្បាលភាគច្រើនយើងចង់បានគូញីដើម្បីបង្កាត់តទៅទៀតអញ្ចឹងប៉ុន្តែជាចៃដន្យគឺយើងបង្កាត់ទៅភាគច្រើនបានគូឈ្មោលបាទបើមិនជាយកបានគូញីយើងអាចរំបែកទុកពូជទៅថ្ងៃក្រោយទៀតអញ្ចឹងមានន័យអញ្ចឹងមិនចាំបាច់យកទឹកស្ពាមមកបន្តទៀតទេយើងសប្តាហ៍នេះយើងត្រូវការទិញទឹកស្ពាមពីថៃឬក៏ប្រទេសផ្សេងទៀតដូចជាប្រទេសអូស្ត្រាលីដែលយើងកំពុងតាក់ទងនៅធ្វើការនាំចូលប៉ុន្តែវាពាក់ព័ន្ធនឹងធនធានអាហ្វ្រិកាយើងនិយាយមិនបាននិយាយជាមួយក្រសួងសេដ្ឋកិច្ចហើយមិនធោះទៅគេកាត់ចោលគេថាកុំអាគិតដល់នឹងអីចឹងណាប៉ុន្តែគេអត់បានគិតថាស្ថានភាពជាក់ស្ដែងរបស់សេដ្ឋកិច្ចនៅតាមជនបទយើងថាយើងត្រូវការអីជាចម្បងចំណូលបែបណាដើម្បីឲ្យប្រជាជនបានមានការកើនឡើងថាតើក្នុងការយើងអាចយើងបញ្ឈប់អញ្ចឹងយើងអាចមានប៉ះពាល់អីជាមួយទំនាក់ទំនងនៅបណ្ដាប្រទេសដែលធ្វើពាណិជ្ជកម្មជាមួយគ្នាឬក៏យ៉ាងណាដែរឬក៏យើងថាយើងអាចបញ្ឈប់យើងអាចបញ្ឈប់បានដែរឯដងកន្លែងចំណុចនេះចា៎ខ្ញុំគិតថាវាអត់មានប៉ះពាល់អីទាំងអស់ចា៎ព្រោះលំហូរនៃសេរីនៃពាណិជ្ជកម្មនៅក្នុងតំបន់អាស៊ានយើងបើកចំហប៉ុន្តែភាគច្រើនគូនេះគឺនាំចូលពីប្រទេសអូស្ត្រាលីចា៎បាទមកពីអាមេរិកអីផ្សេងផ្សេងបានមិនមែនជាកាតព្វកិច្ចរបស់កម្ពុជាទៅទៅនាំចូលនោះទេបើសិនជានៅវិញដែលកម្ពុជាអាចផលិតបានគ្រប់គ្រាន់យើងអាចដោះស្រាយបានបាទនេះជាបញ្ហាចម្បងហើយខ្ញុំគិតថាបញ្ហាចម្បងបំផុតគឺយើងឃើញថាលទ្ធផលល្អប្រសើរនេះហើយយើងគូនាំនេះពង្រីកចាចាពង្រីកធ្វើម៉េចចែកចាយចែកម្លែកទៅដល់កសិករឲ្យបានគ្រប់តំបន់ទាំងអស់ហើយណែយើងអាចនឹងមានលទ្ធភាពនាំចេញទៅកាន់ក្រៅពួកប្រទេសចិនគឺជាទីផ្សារមួយធំបំផុតយើងកំពុងតាក់ទងទៅប្រទេសចិនដែរដើម្បីនាំគូសាច់គូនេះទៅប្រទេសចិនដែលយើងមាន SLN ជាអ្នកកាប់គូហ្នឹងកាប់សាច់គូនេះមកនាំពីអូស្ត្រាលីដើម្បីនាំទៅចិនហើយយើងគិតថាបើសិនជានៅពេលថ្ងៃមុខនេះយើងចាំបានហើយយើងមានកន្លែងផលិតសាច់ហើយយើងអាចនាំចេញបានអត់តតងទៅនឹងបញ្ហាកូននេះដែរខ្ញុំចង់នឹងថាបើសិនជាវិជាកសិករគាត់បានលើក៏ដូចជាឃើញកិច្ចសម្ភាររបស់ឯកឧត្តមហើយគាត់មានលទ្ធភាពមានន័យថាគាត់ចង់បើកជាកសិដ្ឋានណាមួយមានន័យថាទ្រង់ទ្រាយធំខ្លួនគាត់ហើយគាត់ចង់បានស្ពែមឬក៏វិធីសាស្ត្រនៅក្នុងការបង្កាត់ពូជអញ្ចឹងថាតើគាត់អាចតតងមកក្រសួងផ្ទាល់ឬក៏យ៉ាងណាដែរចា៎ខ្ញុំគិតថាអាចតតងមកផ្ទាល់យើងអាចផ្ដល់ជាជំនួយបច្ចេកទេសទៅដល់ការចិញ្ចឹមពីការណែរៀបចំណែបញ្ចូលទឹកស្ពាមទិសបនិមិត្តទៅគូហ្នឹងតកតងបច្ចេកទេសក្នុងការចិញ្ចឹមវិញថាតើមានភាពលំបាកជាងគោយើងធម្មតាឬក៏យ៉ាងណាដែរឯងដល់ក្នុងការថែទាំលើថាសុខភាពអាចថាធន់នឹងជំងឺផ្សេងផ្សេងឬក៏ត្រូវការការថែទាំຫມត់ចត់ទេគោប្រភេទនេះមិនជាខុសគ្នាទេតាមពិតទៅវាស្រួលជាងផងចា៎ហើយដោយសារយើងចិញ្ចឹមប្រភេទគូនេះគឺយើងចង់បានតម្លៃគឺចងវាជាប់នៅនឹងក្រោមហើយយើងធ្វើការចោតស្មៅឲ្យវាស៊ីជាប្រចាំអញ្ចឹងទៅវាអត់មានលំបាកតែវាយើងចិញ្ចឹមគូជាលក្ខណៈនៃធម្មជាតិរបស់យើងគឺត្រូវការនៃកូនចៅរបស់គាត់
ទៅឃ្វាលគូឆ្ងាយចាដើរកង្វៀលនឹងត្រូវកូននឹងត្រូវមិនបានចូលសាលាអីផ្សេងផ្សេងប៉ុន្តែអានេះគ្រាន់តែយើងចងនឹងគូនៅក្រោលនឹងគ្រាន់តែចាស់ចាស់នៅចូលស្មៅឲ្យវានៅក្បែរផ្ទះហ្នឹងដាក់ឲ្យវាស៊ីទៅគូនឹងគឺមានលទ្ធភាពទៅរៀនបានអញ្ចឹងវាលក្ខណៈមួយខុសគ្នាឆ្ងាយប៉ុន្តែបើសិនក្នុងករណីដែលយើងមានដីធំទលំទលាយចំរាប់រយក្បាលគឺហៅគេរៀបចំធ្វើជាលបងខាំងដែលមកដែលជា20ឬក៏50 60ហិកតាអញ្ចឹងគឺគេធ្វើរបៀបណែឆ្លាស់ថ្ងៃហ្នឹងគេចងតំបន់មួយពាត់តំបន់មួយឲ្យគូហ្នឹងវាស៊ីថ្ងៃហ្នឹងស្អែកហ្នឹងវាស៊ីកន្លែងផ្សេងស្អែកហ្នឹងខាងណាឯងវាស៊ីកន្លែងផ្សេងអញ្ចឹងធ្វើមិនឲ្យណែស្មៅហ្នឹងដោះជាបន្តបន្តក្រោយវាស៊ីហើយហ្នឹងនេះជាលក្ខណៈងាយស្រួលបើសិនជាមានដីធំប៉ុន្តែក្នុងករណីចិញ្ចឹម4 5ក្បាល3 4ក្បាលតិចជាង10ក្បាលយើងអាចធ្វើលក្ខណៈមួយគ្រួសារតូចដែរដូចខ្ញុំបានរៀបរាប់មិញចាចាចាចុងក្រោយតើអាយដាមមានយោបល់ក៏ដូចជាដំបូងមានអ្វីទៅដល់ប្រជាកសិកររបស់យើងដែលគាត់ចង់បានពូជកូននេះក៏ដូចជាធ្វើយ៉ាងណាឲ្យជីវភាពគាត់មានភាពប្រសើរជាងមុនចានេះជាសំណួរល្អមួយដែរបន្តែយើងមានខិតខំប្រឹងប្រែងយើងខំរុញទៅដល់ជំនបត្តិប៉ុន្តែអ្វីដែលយើងសត្វថ្ងៃនឹងមានគឺធនធាននៅមានកម្រកំណត់ខ្លាំងណាស់ហើយពឹងអាស្រ័យទៅលើធនធានពីដៃគូអភិវឌ្ឍន៍ដែលកន្លងទៅនេះយើងទាំងវិទិញអ៊ីត្រូសេនដើម្បីបង្កកស្ពាមហ្នឹងហើយនឹងនៃទិញទឹកស្ពាមហើយខ្ញុំដូចខ្ញុំបានជម្រាបជូនអញ្ចឹងយើងបានរហូតដល់ចរចាជាមួយនឹងភាគីអូស្ត្រាលីឥឡូវនេះគឺឯកភាពថានឹងអាចបញ្ជូនទឹកស្ពាមកម្ពុជាបានអនុញ្ញាតឲ្យនាំចេញបានអញ្ចឹងហាក់បីដូចជាមានលក្ខណៈងាយស្រួលឲ្យសង្គមថាមិនជាលំបាកទេឲ្យទៅកសិករមានពូជគូយើងនៅក្នុងស្រុកយើងអាចតែប្រកាសចេញជាគូឈ្មោះ Brahman Brahman ហ្នឹងអាចជាប្រភេទគូអូស្ត្រាលីដែលមានតម្លៃខ្ពស់នៅពីក្រុមហ្នឹងហើយសង្គមថាបើសិនជាយើងមានកម្មវិធីនេះទៅលំទលាយប្រជាជននឹងចូលរួមហើយនឹងប្រជាជននិងសង្គមទាំងបានទទួលនៅផលដែលចំនួនខ្ពស់ពីការចំនេះចាសសូមអរគុណដល់អាយដាមយ៉ាងច្រើនអាចារ្យដែលបានផ្ដល់ឱកាសធ្វើបទសម្ភាសដែលនិយាយអំពីអកុសលបនិមិត្តហើយប្រជាពលរដ្ឋក៏ដូចជាទស្សនិកជនអាចទស្សនានៅក្នុងកម្មវិធី CNC របស់យើងនឹងឃើញកិច្ចសម្ភាសមានន័យថាយើងលំអិតហើយនៅក្នុងនោះគឺពួកគាត់លែងមានការព្រួយបារម្ភថាតើពួកគាត់បើសិនជាគាត់មានគំនិតចង់បើកអាជីវកម្មក៏ដូចជាមុខរបរបែបនេះបើសិនគាត់មានលទ្ធភាពអាចតាក់ទងមកក្រសួងផ្ទាល់គឺក្រសួងអាចជួយផ្នែកចាឬមួយក៏ជួយតាក់ទងទៅខាងមន្ទីរកសិកម្មផ្ទាល់នៅតាមតំបន់ស្រុករបស់លោកអ្នកចាហើយនៅពេលនោះគឺខាងសមត្ថកិច្ចក្រសួងនឹងជួយផ្នែកបច្ចេកទេសក៏ដូចជាផ្នែកផ្សេងផ្សេងហើយអ្វីដែលសំខាន់មួយទៀតគឺតាក់ទងទៅនឹងទីផ្សារដោយឯកដំបានជម្រាបខាងលើហើយថាយើងអត់មានអីព្រួយបារម្ភទេចាគឺឲ្យតែយើងអាចផលិតបានគឺយើងមានទីផ្សារស្រាប់តែម្ដងនេះគឺជាដំណឹងដ៏ល្អមួយហើយជាដំណឹងដែលគួរឲ្យត្រេកអរសម្រាប់ជាកសិករដែលមានដំណងផ្នែកកោសបនិមិត្តនេះផងដែរចាសូមអរគុណអាយដាមម្ដងទៀតចា